មួយយៈនេះមានអារម្មណ៍ថាដូចជាអាលាក់ស៊ីនឹងអ្នកមានស្នេហាដល់ហើយដល់ពេលចូល Clash of Clans មកឃើញថលតែគេរៀបចឹងចឹងណានិយាយថាខ្នាញ់ហ្នឹងខ្នាញ់ទុកចិត្តបាននេះវៃមួយហ្នឹងហើយគឺគឺតើខ្ញុំចិត្តសឿនណាស់មែនតាអស់ខ្លួនឯងទៅដល់12នេះតែចិត្តថងវាយគេដល់13វាស្ដែងនៅមិនមកទេនេះលទ្ធផលតែយ៉ាងណាក៏មិនដែរកាយ1កាយ2កាយ3នឹងសំខាន់សំខាន់បានវៃមើលសភាវុធគេតមានធម្មតាគ្នាបែលមិនចង់អស់ហើយហ្នឹងតែធ្វើម៉េចដោយសារយើងអាលាក់ស៊ីនឹងមានស្នេហាអាកំពុងខ្លួនឯងសែករឿងស្នេហាមកជួបចឹងទៀតចាំកាលវាយទៅមកបើវាយថាយកជាសាច់ការដឹងដល់ណាទេអត់ទឿនមានកន្លែងណាយកជាសាច់ការទៅតែជាស្ដែងយើងវាយយើងណាវាយទៅណាមួយលុយច្រើនដែរយើងយកលុយហ្នឹងដើម្បីដល់អភិវឌ្ឍសេដ្ឋកិច្ចរបស់យើងដើម្បី up king up queen ក៏ដូចជា warden យើងណាឥឡូវនៅ level ទូចញាប់ដល់ហើយបើសិនជាយើងអត់ឧស្សាហ៍ up ទេចប់ហើយអាពៀនរៀងធំយើងវាយគេលេងចោលបើសរុបជារួមមកវិញក្នុងចិត្តណាចង់វាយបានផ្កាយ3តែអត់បានបានត្រឹមផ្កាយ2ថាក៏មើលមើលងាយស្ពាវុធគេតែពេលតែមើលងាយតិចគឺចប់ដល់ម្ដងវាយអត់ចុះអើយណាស់តែដោយតែគេនិយាយចឹងគេថាមនុស្សកុំឲ្យមើលងាយមនុស្សតែនេះខ្ញុំបានមើលអត់បានមើលងាយមនុស្សទេណាខ្ញុំមើលងាយថនគេរៀបតើមែនអីចប់បានផ្កាយ2តែផ្កាយ2មិនទេយើងរៀបមិនបិចតហោយើងវិញថតហោយើងវិញតយកលុយនឹងដើម្បីអភិវឌ្ឍសេដ្ឋកិច្ចរបស់យើងទៅ។